អញ្ចឹង leadership មិនមែនគេឲ្យមានតែមេទេគេឲ្យមានទាំងអស់ហើយ lead ពីខ្លួនឯងចេញទៅបើមុននឹងស្ដីកូនចៅខ្លួនឯងធ្វើបានអត់បើខ្លួនឯងធ្វើមិនបានពិចារណាអានេះនិយាយគ្នាច្បាស់អ្នកឯងខ្ជិះខ្ជាខ្លួនឯងខ្ជិះខ្ជាអត់សួរច្បាស់ធ្វើការក៏និយាយច្រើនតែឯងនឹងនិយាយច្រើនអត់និយាយទៅបាយជាងគេទៀតអូខេអញ្ចឹង leadership គេបញ្ចូលទៅក្នុងបុគ្គលិកទី1ឲ្យគាត់មាន leadership នៅក្នុងខ្លួនអញ្ចឹងគាត់ប្រាប់ថាអ្នករាល់ថ្ងៃបើដឹកនាំត្រឹមតែខ្លួនឯងដឹកនាំកើតអត់ដឹកនាំខ្លួនឯងខ្ញុំកុំតាន់អាននិយាយអំពីការងារពីព្រោះវាពាក់ព័ន្ធនឹងបច្ចេកទេសខ្ញុំចង់ដឹកនាំខ្លួនឯងថាបើខ្លួនឯងមកយឺតម៉ោងហ៊ានស្ដីឲ្យខ្លួនឯងអត់បើខ្លួនឯងនិយាយកុហកហ៊ានប្រាប់ខ្លួនឯងថាអានឹងវាជាទង្វើមិនល្អអត់បើខ្លួនឯងខ្ជិលហ៊ានប្រាប់ថាបើខ្ជិលអញ្ចឹងត្រូវធ្វើខ្ញុំគេមកជីវិតអត់សិតតែត្រូវកាប់បញ្ចូលទៅនេះគាត់ហ៎មកដឹកនាំអ្នកដទៃហ៎តើអាចដឹកនាំខ្លួនឯងបានអត់រាល់ថ្ងៃនេះសូម្បីតែការហូបចុកអត់ចេះមើលខ្លួនឯងទេក្បាលពោះប៉ុណ្ណឹងស្មានថាខ្លាំងណាស់សិតតែអីត្រូវសាលីតាមចូលទៅជួបពូដោតើខ្ញុំរស់រហូតដល់ពេលណាសួរខ្លួនឯងផងដឹកនាំខ្លួនឯងបានទេពីពេលខ្លះយើងចាប់ដាក់ឲ្យគាត់ reflection ខ្លួនឯងភ្ញាក់មកវិញបន្តិចសួរថាប្រាក់ខែប៉ុន្មានប្រើសិត XS ម៉ាស់ប្រាក់ខែ300វាអត់ស៊ីហេតុអីកាលណាអ្នកប្រើហ្នឹងគេអាចមើលមកថាអ្នកអាចនឹងពុកអលួយកឹបកេងក្រុមហ៊ុនបើអ្នកមានសមត្ថភាពប្រើហ្នឹងអ្នកឯងឃើញទេប្រើទៅវាខូចតាមពិតជួនកាលទូរស័ព្ទហ្នឹងតែមិនលួសតែអ្នកឯងថាដោយសារស្រឡាញ់ប៉ុន្តែស្រឡាញ់ខ្លះវាខុសរឿងវាខុសកាលចាំពេលដែលយើងរកចំណូលបានកុំខ្លាចអារបស់នឹងថាយើងមិនមាននៅលើពិភពលោកស្អីក៏មានដែរខ្វះតែលុយឯងកុំឆ្ងល់ពេកជឿទេជឿទេចង់ទៅអ៊ីអនចង់ទៅមើលវិឡាយធំធំទៅមើលទុកឲ្យហើយទៅខ្វះតែលុយទេមែនអត់អានឹងត្រូវការបញ្ចូលទៅបុគ្គលិកអានឹងដែរយើងនិយាយពី leadership មើលបងថ្ងៃថ្ងៃកាលណាយើងអត់មាន leadership ទេមកមិនហើយហ៎មកមិនហើយចុំអានោះអត់មាន leadership ទេនោះបើជាបុគ្គលិកមានអីតែក្តៅក្រហាយទាំងមេរងកូននោះបើអត់មាន leadership បានទៅលុតគេអញ្ចឹងមែនទេពួកគេមាន leadership គេអត់ទេទោះបីរបៀបគេស្ដីឲ្យក៏គេមានរបៀបរបស់គេដែរអញ្ចឹងនិយាយអញ្ចឹងមូលហេតុអីមកយឺតគាត់ hip hop ចុះគេសួរចុះអាម៉ានថ្ងៃមុនមកយឺតនោះចុះមួយខែដឹងខ្លួនឯងយឺតម៉ានដងអត់ដឹងខ្ញុំសួរមួយទៀតបើថ្ងៃហ្នឹងខ្ញុំអនុគ្រោះបើលើក្រោយយឺតទៀតមិនបើលើក្រោយយឺតទៀតខ្ញុំសុខចិត្តឲ្យពមានច្បាស់អត់ច្បាស់ទៅទីកា leadership គេនិយាយចេះ leadership គេនិយាយតែប៉ុណ្្នឹងឯងហើយគេនិយាយឲ្យគឺគេធ្វើអ្នកឯងមកយឺតគឺក្រដាស់ពមានកុំនិយាយច្រើនពីព្រួយឱកាសឲ្យអ្នកឯងពីរបីដងហើយនេះលើកចំក្រោយដែលហៅមកនិយាយអូខេអញ្ចឹងទៅមើលខ្លួនឯងបើល្អូច្រើនបានថាអត់មាន leadership នៅក្នុងខ្លួនទេអូខេហើយ leadership ពាក្យខ្មែរគេហៅថាមេដឹកនាំពាក្យថាមេមកពីពាក្យថាម៉ែហើយកូនចៅ
គេចង់ឲ្យចាត់ទុកបុគ្គលិកគឺជាកូនគឺជាចៅកូនចៅកូនបកើធ្វើខុសសឹងថាពេលយកម៉ូតូទៅប្រចាំទៀតនោះលេងលបែងទៀតនោះសិតដល់ហើយអត់អាណិតទ្រូងម៉ែទេអីណែមួយកូនបកើតអាបំផ្លាញហើយសិតដល់អត់អាណិតទ្រូងម៉ែទេអីតែបើបុគ្គលិកធ្វើខុសហើយថ្ងៃអញ្ចឹងអូអានឹងណាគេហៅកូនចៅហ៎ចឹងមិនគេចង់ឲ្យទុកបុគ្គលិកដូចកូនដូចចៅដូចគ្នាខុសត្រូវបដៅសិនពីព្រោះសម្បីតាកូនមានពេលខ្លះក៏កាត់កាលកូនចៅដែរណាទៅដល់កំពូលដល់ពេលបុគ្គលិកក៏យើងអាចប្រឈប់បានដែរប៉ុន្តែមុននឹងប្រឈប់ចាត់ទុកគេជាកូនចៅហើយនៅនិយាយមកគេតាមសម្រួលហើយនៅណែនាំគេដោយសម្រួលហើយនៅខ្ញុំនិយាយទៅខុសទោះបីអ្នកមិនចាំបាច់ទៅលន្ទួឲ្យគេយល់ពីដើមទ្រូងយើងគ្រាន់តែសួរថាពេលណាបើអ្នកកែកំហុសហ្នឹងហើយបើអ្នកកែមិនបានទៀតអ្នកគិតយ៉ាងម៉េចគ្រាន់តែយកអត្តចរិតប៉ុណ្្នឹងយើងគោរពគេហើយនិយាយគ្នាអញ្ចឹងចាត់ទុកគេជាកូនហើយអូខេតែបើគេនៅតែស្ដាប់គ្នាមិនបានទៀតអានឹងកុំបន្ទោសយើងពីព្រោះយើងអត់ជំរឹះអូខេក្រៅពីឲ្យក្រាស់ប្រមានប៉ុន្តែទន្ទឹមនឹងក៏គេឲ្យឱកាសហើយហើយនៅខ្ញុំគ្មានអ្នកណាដែលធ្វើមិនខុសទេប៉ុន្តែបើកំហុសនោះរកឃើញថាកើតឡើងដោយភាពខ្ជីខ្ជៀននិងគំនិតទុច្ចរិតកុំយកអានឹងមកនិយាយពីខ្ញុំអត់សោះអ្នកអត់អាចប្រើពាក្យថា no one is perfect ប្រើអត់បាននេះ no one is perfect សម្រាប់តែមនុស្សមានចេតនាល្អប្រើបានមនុស្សដែលមានចេតនាអាក្រក់កុំយកអានឹងមកប្រើជាមួយខ្ញុំអត់សោះអូខេតាន់ទេតាន់ទេអានេះយើងនិយាយគ្នាហើយយើងប្រាប់ហើយស្អែកយើងដឹងហើយថាមានកិច្ចការធំល្ងាចហ្នឹងលេងទៅពួកមកហៅទៅផឹកលេងទៅផឹកមួយគេដល់ម៉ោង10មិន10យប់ស្អែកឡើងឈឺគួរលើកលែងទេពេលដែលគេរកឃើញកំហុសនេះស្អែកឡើងដឹងថាមានការងារមួយដែលចាំបាច់ការងារមួយដែលសំខាន់ល្ងាចនឹងផឹកដល់ម៉ោង10មិន10យប់សមឲ្យច្បាប់ទេគ្មានទំនួលខុសត្រូវបែបនេះមិនអញ្ចឹងឯងផុតម៉ោងការងារមែនតែបញ្ជាក់អំពីអញ្ចឹងឲ្យធ្វើការងារធំកើតទេបើយើងឲ្យធ្វើការងារធំមិនអាលាយក្រុមហ៊ុនយើងខ្ញុំប្រាប់សម្បីតែខ្ញុំជាអ្នកដឹកនាំខ្ញុំតាមអ្នកនឹងដល់តែអស់ពីព្រោះអត់អញ្ចឹងវាអាចស្លាប់មកក្រុមហ៊ុនដោយទាំងបុគ្គលិកល្អៗជាពិសេសមេគឺភ័យជាងគេព្រោះបុគ្គលិកមកគេស្រួលការងារធ្វើតែមេលេងប្រាក់ខែពាន់ហ្នឹងមិនចេះតែស្រួលហោណាលោកមែនអត់